សេដ្ឋកិច្ចចម្រើនកើនចំណូលប្រកាសហូរចូលតាមរបបទូតូចឬធំមានឬក្រប្រកបរបរតាមសប្បាយសេដ្ឋកិច្ចធ្លាក់ចុះគ្រោះតាមតន់រកស៊ីមិនបានអស់ប្រាក់ចាយកាយប្រាក់សន្សំមកចំណាយថ្ងៃក្រោយសង្ឃឹមបានល្អវិញតាមឡានតាមទូកតាមយន្តហោះភ្ញៀវស្រីភ្ញៀវប្រុសជិះពេញពេញវិបត្តិបងអាក់ភ្ញៀវចូលចេញភ្ញៀវធ្លាប់តែពេញបែរជាខ្សត់